អនុញាតគោរពដឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រះមិត្តទាំងអស់គ្នាជាទីមេត្រីផ្អល់ពេញពេនកំឡោះឈឺដេកពេទបារមីទេពធីតាអង្គជូលសន្ធិនយុវជនម្នាក់បានធ្លាក់ខ្លួនឈឺធ្ងន់ត្រូវបានក្រុមគ្រូសាស្ត្របញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យឯកជនមួយនៅក្នុងក្រុងសៀមរាបគណៈពេលកំពុងដេកជួសេរមស្រាប់តែក្រោកអង្គុយនឹងនិយាយកកកង តេរូបផ្កាឈូងផ្កាមលិះនិងផ្កាកុលាមដោយអះអាងថាខ្លួនគឺជាបារមីទេពធីតានៅប្រាសាទអង្គរធ្វើឲ្យក្រុមគ្រូសាសនានិងគ្រូបេតមានការភ្ញាក់ផ្អើលមកចោមរោមមើលនិងរត់ខ្វែងដៃខ្វែងជើងគ្នារូបការភ្ញីមកថ្វាយ ករណីកំឡោះឈើដីពេទបារមីទេពធីតាចូលសន្តិដ្ឋនេះបានកើតមានការភ្ញាក់ផ្អើលឡើងកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2020បន្ទော်ពីមានការបង្ហោះឃ្លីបវីដេអូតាមបណ្ដាញសង្គម Facebook បង្ហាញពីសកម្មភាពអ្នកជំនួយកំឡោះរូបនោះពេលបារមីចូលសន្តិដ្ឋក្នុងខណៈកំពុងសម្រាប់ជាបានជំនួយក្នុងមន្ទីរពេទ1ក្នុងក្រុងសៀមរាបកំឡោះដែលបារមីចូលសន្តិដ្ឋ ពេលដែលពេលនោះມັນត្រូវបានបង្ហាញអត្តសញ្ញាណនោះទេគ្រាន់តែដឹងថាមានវ័យ20ឆ្នាំរស់នៅក្រុងស៊ីមរៀមខេត្តស៊ីមរៀមយោងតាមវីដេអូឃ្លីបនោះបង្ហាញថាអ្នកជំនួយកំឡោះនោះនៅពេលបារមីចូលសន្ធិនបានក្រោកអង្គុយនៅលើក្រែពេលក្នុងបន្ទប់សង្គ្រោះបន្ទាន់ដោយដៃមកខាងជួបបន្ទោកសេរ៉ូម ជារមោទរបានដាក់ខ្យល់អុកស៊ីសែនជំនួយការដកដង្ហើមតែបៃជាមានកម្លាំងកំហែកដោយមនុស្សអត់ឈឺនាយយទៀតរອບពីអតសញ្ញារបស់ខ្លួនមកពីទីណាជាបារមីអ្វីដោយទៀមទេដងវាយផ្កាផ្ញីរួមមានផ្កាឈូកកាម៉លីសនិងផ្កាកុលាបជាដើមក្នុងវីដេអូដដែលនោះអ្នកជំនួយកំឡោះដែលបារមីចូលសន្តានបាន៥ឲ្យសច្ញានរៀបផ្កាម៉លីសផ្កាឈូកដាក់ជើងពៀន នឹងថាស្នោយកទៅបណ្ដែតនៅលើកន្សិនទឹកអង្គរថ្វាយដល់បារមីនៅឋានក្រមទឹកធៀបផងយោងតាមការរៀបរាប់របស់បារមីដែលចូលស្ថិតនោះបានឲ្យដឹងថាខ្លួនមានដំណាក់នៅប្រាសាទអង្គរវត្តក្បែរដំណាក់លោកតារៀងមានរូបសម្ណាក់តាមមួយអង្គនក្រុងសម្បត្តិហូលផាមមួយពកឃីវមានអាវមានមគនខ្សែកតែមិនមានព្រះកេសាទេ តាមសំដីស្ត្រីឈ្មោះកុងធីតាអាយុ41ឆ្នាំមានទីលំនៅក្នុងទីរួមខេត្តសៀមរាបនឹងជាអ្នកដែលស្ថិតនៅក្នុងហេតុការណ៍ខាងលើព្រមទាំងបានទៅជួយនាយកបនស្រន់នៅពេលដែលយុវជនខាងលើកំពុងត្រូវបានបារមីចូលសម្ថាត់ដែរនោះបានរៀបរាប់ថាតាមពិតគាត់មិនបានជាប់សាច់ញាតអ្វីជាមួយនឹងយុវជនដែលត្រូវបានបារមីចូលសម្ថាត់នោះទេតែគាត់គ្រាន់តែទៅកម្ដោជំនួយអ្នកដើរនៅក្នុងពេលដូចគ្នាជាមួយគ្នានោះដែរ ដោយពេតនោះគឺជាពេតឯកជនមានទីតាំងនៅទីរោងខាត់ស៊ីមរៀមនៅមុនពេលកើត t ក៏បានឃើញយុវជនខាងលើក៏មានអាការៈប្រកាញ់เตียงដៃเตียงជើងនិងដូចជាមានអវ័យចង់ចូលសន្តានលុះក្រោយមកក៏មានបារមីចូលមកសន្តានក្នុងខ្លួនយុវជននោះមិនតែបគាត់បានស្ទុះទៅជួយមើលនិងនិយាយបំស្រំជាមួយនឹងបារមីប៉ុណ្ណោះនិងត្រូវបារមី តាមរយៈសម្បោររូបយុវជនខាងលើបានប្រាប់ឲ្យដឹងថាមាននិស្ស័យជាមួយនឹងគាត់នឹងតម្រូវឲ្យពួកគាត់នឹងក្រុមគ្រួសារយុវជនខាងលើរៀបចំការភឝីដើម្បីយកទៅដាក់ថ្វាយតាមកន្លែងសក្ការៈបូជាផ្សេងផ្សេងពិសេសកាសិនទឹកមុខប្រាសាទអង្គរវត្តលុះក្រោយ២បែបបន្ទត្រូវរើគ្នារួចអស់ហើយបារមីក៏បានចេញពីខ្លួនយុវជននោះវិញបាត់ទៅ សត្រៃឈ្មោះកងធីតាបានបន្តថាយុវជនខាងលើពិតជាត្រូវបានបារមីចូលមកស្ថិតមែនដោយសារតែកွនគឺជាអ្នករបំតើបារមីប្រាប់ថាមាននិស្ស័យជាមួយនិងប្រាប់ឲ្យគាត់ຕົកលេខទ្រុស័ព្ទសម្រាប់តំណែងតំណងទៀតផងយ៉ាងណាមកដល់ពេលនេះគាត់ក៏បានចេញពីមន្ទីរពេទ្យវិញហើយចំណែកយុវជនរូបនេះក៏បានចេញពីពេទ្យវិញហើយដែរ បែបស្ថានភាពយុវជនរូបនេះទៅជាយ៉ាងណាហើយនោះពេលនេះគឺគាត់ក៏មិនដឹងច្បាស់នោះដែរព្រោះมันបានតាក់ទងគ្នាទីនចានេះគឺជារឿងមួយដែលប្លែកទៀតហើយកំឡោះចូលពេទ្យបែជាមានបរមីទេពធីតាអង្គចូលសន្ធិនស្ថានភាពគាត់នៅក្នុងមន្ទីរពេទ្យនោះគឺមានសភាពធ្ងន់ធ្ងរហើយជាសេរុំឯជ្រមោះដាក់ខ្យល់អុកស៊ីសែន ពន្តែពេលដែលបានបរមីចូលសន្តិដ្ឋបាយជាមានកម្លាំងកំពុងហាញក្រោកអង្គុយថែមទាំងស្រែកទីផ្កាភ្នីយកមកថ្វាយគាត់ក៏បានយកកាសៀតទៅនឹងស្លឹកត្រជាធ្វើកាយវិការដូចជាមនុស្សស្រីដែលពិតជាមានបរមីចូលសន្តិដ្ឋមែន ជាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយដោយសារតែនេះគឺមិនមែនជាករណីទីមួយនោះទេក៏ធ្លាប់មានតារាក៏ដូចជាអ្នករបำជាចរន្តរួមត្រូវបានបារមីចូលសន្តមករំផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា